ខាងនេះ spec សម្រាប់ធ្វើការទេបងឃើញចឹងតិចថាគាត់យកលេខហ្គេមបងបងអ្នកឆ្លាញ់គ្រឿងកុំព្យូទ័រមើលនឹងយល់អារម្មណ៍ហ្នឹងហើយព្រោះធម្មតាទេទោះយើងយកធ្វើអីក៏ដោយយើងយកលេងមើលក៏ដោយសំខាន់យើងចង់បានគ្រឿងស្អាតឲ្យយើងឆ្លាញ់គ្រឿងហ្នឹងណាយកសួរបងថ្ងៃនេះមាន PC 2គ្រឿងខ្ញុំធ្វើការបង្ហាញ graphic ក៏ដូចគ្នា50 Ti ដូចគ្នាគាត់ថា spec ផ្សេងផ្សេងវាខុសទៅតិចតួចចឹងណាខាងនេះគាត់លេងគ្រឿងតិចទៅប៉ុន្តែខាងនេះគាត់លេងយក performance យកមកប្រើចឹងតែចង់ដឹងថាវាខុសគ្នាមិនមកមើលមកខ្ញុំបានហើយបងចង់មើលមួយណាមុនបាច់ទៅហត់ឆ្លោយយើងមកមើលមួយនេះមុនសម្រាប់ខាងគាត់នេះយើងប្រើជាមួយនឹងខាង M8X សម្បីតែ board អីយើងប្រើ M8X ដែររបស់ ASUS លាជាមួយនឹង MSI អញ្ចឹងណា board B760 របស់ AYW អានេះរបស់ ASUS បង board នេះមាន RAM slot 2ដើមយើងប្រើជាមួយ RAM Vulcan DDR5 អានេះសេរី RAM T-Force អត់ប្រើ RGB ដោយសារតែ graphic card របស់គាត់នេះក៏អត់ប្រើ RGB ដែរមិនថាយើងលេងមករបៀបអត់ភ្លើងណាបើសិនជាបិទភ្លើងនេះអត់ស្អាតទេហើយសម្រាប់ cooler វិញយើងមានជាមួយនឹង cooler មាន temperature display អានេះ cooler 2ខ្សែយើងប្រើ2ខ្សែតែតែ CPU គាត់អត់មកតូចល្មមដែរទេយើងប្រើជាមួយនឹង i5 ចំនួន14 fan ក៏លេងមកពេញអញ្ចឹងទៅខាងនេះមកគាត់ពេញយើងលេងបាន5គ្រាប់តម្រូវការកាន់នេះព្យាគាត់គេថាយកស្អីដែរអញ្ចឹងណាតែថាណាយើងដឹងឥឡូវយើងមើលខាងនេះវិញម្ដងសម្រាប់ខាងនេះវិញគាត់ប្រើជាមួយ graphic 50 Ti ដូចគ្នាគាត់ថាខាងនេះគាត់លេងរៀង C component បន្តិចអញ្ចឹងណាព្រោះឲ្យបងម្សិលមិញគាត់សម្រាប់ចិត្ត2ដងដំបូងគាត់យកដូចជា graphic MSI Vanguard ទេដល់ពេលគាត់ដើរទៅក្រៅមួយស្ទុះដើរចូលវិញអាយ៉ាអត់កើតទេលេង ASUS មួយឈុតបណ្ដោយដូចមកគាត់នេះយើងមាន board ROG ជាមួយនឹង graphic ROG យើងទៅ graphic RTX 50 Ti ទាំងហាវាចង់ដាក់ប្រឆោក៏វាស្អាតដែរគាត់ថាដាក់ប្តីវាស្អាតជាងថាមានអាភ្លើងនេះហើយសម្រាប់ board វិញគឺ board B760 support ដល់ CPU ចំនួន14 RAM របស់គាត់នេះក៏ប្រើខ្ពស់តិចដោយសារតែគាត់ប្រើឡើងជាមួយនឹង Corsair អានេះដល់ monitor Platinum មួយដើម 16G ខាងនេះ spec សម្រាប់ធ្វើការទេបងឃើញចឹងតិចថាគាត់យកលេខហ្គេមបងបងអ្នកឆ្លាញ់គ្រឿងកុំព្យូទ័រមើលនឹងយល់អារម្មណ៍ហ្នឹងហើយព្រោះធម្មតាទេទោះយើងយកធ្វើអីក៏ដោយយើងយកដេកមើលក៏ដោយសំខាន់យើងចង់បានគ្រឿងស្អាតហើយសម្រាប់ air flow វិញគឺមានខ្យល់ចូលសពល្អដោយសារតែវាខាងក្រោមនេះក៏យកចូល3ហើយក្រោយ2ទៀតចឹងមិនថាគាត់លេង fan reverse ដល់តែ5គ្រាប់ហើយបើខាងលើនេះវិញយើងអាចលេង screen បានតែថានេះយើងទិញ graphic កាន់មកគេឲ្យអាដៃឆក់នេះអាយ៉ាកាន់ច្រើនរបស់យកនេះដាក់ឆក់ ROG នេះចង់ដាក់នៅណាក៏បានដែរឲ្យតែខាងយើងដែកយើងដាក់តាំងទៅហើយសម្រាប់ spec បងបងគាត់ថាចំរៀបអស់ថ្លៃមែនអត់អស់ថ្លៃបងបើមិនយើងរៀបមកប្រើបានអត់អីទេតែបើមិនជាភ្ញៀវគាត់ចង់បានអាកប៉ុននៅរបៀបទំនើបទំនើបអញ្ចឹងយើងអាច add time តាមហ្នឹងយើងទៅស៊ីសងលើចំណងចំណូលចិត្តភ្ញៀវអញ្ចឹងណាហើយវីដេអូមានតែប៉ុណ្្នឹងគាត់ចង់មកបង្ហាញ PC បងបងហើយយើងជួបគ្នាវីដេអូក្រោយជាមួយវីដេអូប្លែកៗទៀត bye bye.